ចាសសូមគោរពនឹងជ ني បចូលបងប្អូនប្រិយមិត្តដានយមតាមដានព័ត៌មាននឹងចំណេះដឹងចេញផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានកំសាន្តមួយដើម្បីចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងចឹងខែសៀមមួយយកលៀបវត្តមួយធ្វើពិធីបួងសួងរំកលចាស់ដែរចាសដែលមានអាយុកាល200ឆ្នាំពេលដែលកំពុងរស់រើសម្រាប់តែជួបចាសចាអញ្ចឹងកុំអោយខាតពេលវេលាចង់ដឹងថាជួបរឿងអ្វីចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសនេះវត្តសារភីច ស្រុកមឿងខេត្តសុផាន់បុរីកើតហេតុប្រទេសឃើញព្រះបដិមាតូចតូចចាស់ជាច្រើនប៉ុនអង្គលាក់នៅក្រោមគ្រឹះចាត់ដីចាស់ព្រះគ្រូសីសុភមនាតចាស់ព្រះចៅអធិការវត្តសរភីចាស់មានសੰដីការថាម្សិលមិញក្រោយពីវត្តបានធ្វើពិធីបួងសួងចាត់ដីចាស់នៅខាងក្នុងវត្តដើម្បីធ្វើការកសាងក្នុងការរំកិលចាត់ដីចាស់ទៅຕົកចិត្តព្រះវិហារដោយសារតែបច្ចុប្បន្នចាត់ដីនេះ តាំងនៅបរិវេណខាងមុខប្រាវិហីទៅធ្វើការពិភាក្សាជាមួយញាតញោមអ្នកស្រុកចាក៏បានស្រោះស្រួលគ្នាដើម្បីធ្វើការកែប្រែតបតែងទិសភាពថ្មីឲ្យមានភាពស្រស់ស្អាតទៅបានធ្វើការរំកិលចាក់ដីក្រោយមកក៏បានយកចាយកជាងមកនិងយកឧបករណ៍មកធ្វើការយោងចាដើម្បីរំកិលចាក់ដីទៅຕົកនៅទីដែលសាក់សំក្រោយមកជាងក៏បានធ្វើតាមអាត្មាឲ្យនិយាយថាប្រតិះឃើញវត្ថុ ចាសមានកុលជាព្រះបដិមាតូចតូចមួយចំនួននៅក្រោមច័ន្ទដីតាបក្រោយមកអ្នកស្រុកញាតញោមដែលដឹងដំណឹងនាំគ្នាមកមើលនឹងបានជួយជួយគ្នាជីកឃើញនៅប៉ាចាប៉ាវិវេនក្រោមច័ន្ទដីជ្រៅជាង1ម៉ែត្រចានេះបងប្អូនជារូបព្រះតូចតូចចាចាឃើញមានព្រះបដិមាតូចតូចជាច្រើន ចានឹងវត្ថុបុរាណដែលប្រកបតើដោយព្រះភំសវណ្ណចាព្រះគុណផែងព្រះព្រះឈិន្ងើយចាព្រះសម្ដាច់នាងភកាយាព្រះប្រធានកំផែងចាសកបលីឡាសរុបពាន់ចារាប់ពាន់អង្គជាបឋមអ្នកស្រុកនឹងព្រះសង្ឃបានជួបចាបានជួយគ្នាជោគជែងពីដៃដោយប្រាពេលក្នុងការជីកទៀង3ទៅ4ម៉ោងចានៅមិនអស់ចាប៉ាន់ស្មានថា អាចត្រូវប្រើពេលពេញមួយថ្ងៃចា៎នេះច្រើនមែនតើបងប្អូនចា៎ប៉ដីម៉ាតូចតូចហ្នឹងចា៎តាមរជាកាសានិដ្ឋានឃើញថាចេះដីនេះជាចេះដីចំណាស់ដែលធ្លាប់មានចាស់ប្រតិចារអាយុប្រហែល85ឆ្នាំនៅក្នុងភូមិរៀបរាប់ឲ្យស្ដាប់ថាក្នុងសម័យសង្គ្រាមលោកលើកទី2ដើរពេលនោះបើមានយន្តហោះហោះកាត់ អ្នកស្រុកនៅម្ដំនោះក៏រត់ចូលមកកិច្ចខ្លួនក្នុងព្រះវិហារមួយនេះដែលជាព្រះវិហារមោហាឧតចារបស់វត្តសារភីចាមានភាពចំណាស់អាយុមិនក្រោម200ឆ្នាំសម័យក្រុងស្រីអធិយុទ្ធជាដំបងនិងមានចេតដើម្បីមួយនៅជិតផងទៅសានិដ្ឋានថាចេតនេះមានអាយុស្របាលស្របាលនឹងព្រះវិហារនេះដែរ ចាសសម្រាប់ព្រះបាទអឌីម៉ាតូចតូចដែលជីករកឃើញនឹងវត្ថុបុរាណនោះនឹងយកទៅប្រកបចាសពិធីពុទ្ធភាពិសាចនឹងរួមចំណាយយកទៅទុកក្នុងសារមន្ទីររបស់វត្តហើយរួមចំណាយទៀតនឹងយកចាសសំទោសមួយចំណាយទៀតនឹងយកទៅឲ្យញាតញោមបានក៏របោជិដើម្បីយកបច្ច័យមកកសាងវត្តនិងកសាងមេរុបន្តទៀត ចា៎ចឹងចូលព័ត៌មាននេះដែរគឺមានតែប៉ុណ្ឹងចា៎សូមអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះផងដែរចា៎សូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីថ្មីបន្ថែមទៀតផងដែរចា៎សូមអរគុណ